លោកនៅនាងជាទីមេត្រីពលរដ្ឋ6រូបត្រូវបានតុលាការចោទយ៉ាងតក់ក្រហល់ដាក់ស្ថិតក្រោមការត្រួតពិនិត្យពីអង្គការគាត់ជាតិក្រោយចាប់បញ្ជូនពីប្រទេសថៃគណៈពួកគេជំរុញឲ្យមេដឹកនាំគ្រួសារហ៊ុនការពារបូរណភាពទឹកដីការពារកកុដកុំឲ្យថៃច្បាមយកដាច់មុខកាលពីថ្ងៃទី24វិច្ឆិកានេះជនភៀសខ្លួនខ្មែរ6រូបដែលភៀសច្រើនជាស្ត្រីត្រូវបានកម្លាំងសមត្ថកិច្ចថៃចាប់បញ្ជូនមកកម្ពុជាវិញតាមការស្នើសុំរបស់មេដឹកនាំកម្ពុជាក្រោយពួកគេនិយាយលើបណ្ដាញសង្គមជំរុញឲ្យមេដឹកនាំខ្មែរការពារកោះកុតអគ្គនាយកពន្ធនាគារកម្ពុជាលោកខៀងសុកណាឌីនប្រាប់ VOD នៅថ្ងៃទី26ខែវិច្ឆិកានេះថាអ្នកទាំង6អ្នកនោះត្រូវបានចោទក្រមបង្កប់ឲ្យឃុំខ្លួនក្នុងពន្ធនាគារចោតពីបទក្បត់ជាតិបើតាមដែលការបង្កប់ឲ្យឃុំខ្លួនគឺជនទាំង6អ្នកនេះស្ថិតឲ្យនៅក្រោមការត្រួតពិនិត្យពីបទអំពើក្បត់ជាតិកាលពីថ្ងៃអាទិត្យអាជ្ញាធរថៃបានចាប់បញ្ជូនជនភៀសខ្លួនខ្មែរចំនួន6អ្នកមកកម្ពុជាវិញតបតាមការស្នើសុំពីមន្ត្រីរដ្ឋាភិបាលកម្ពុជាបន្ទាប់ពីពួកគេបានអត្ថាធិប្បាយពីបញ្ហាកកុដលើបណ្ដាញសង្គមអ្នកស្រីបឹងសុភឿនដែលកំពុងរស់នៅប្រទេសថៃបាននិយាយថាអាជ្ញាធរថៃបានបញ្ជូនជនភៀសខ្លួនខ្មែរចំនួន6នាក់ក្នុងចំណោម10នាក់ដែលត្រូវបានចាប់ខ្លួនប្រភពនោះបានបញ្ជាក់ថាការចាប់ខ្លួនជនភៀសខ្លួនទាំងនេះបន្ទាប់ពីពួកគេបានបញ្ចេញមតិតាមបណ្ដាញសង្គមមួយរយៈពេលចុងក្រោយនេះដោយទាមទារឲ្យរដ្ឋាភិបាលកម្ពុជាប្រើប្រាស់ច្បាប់ជាគោលក្នុងការដោះស្រាយបញ្ហាកកុដបើតាមប្រភពនោះកាលពីថ្ងៃអាទិត្យសមត្ថកិច្ចថៃបានចូលទៅចាប់ខ្លួនជនភៀសខ្លួនខ្មែរ10នាក់ដល់ផ្ទះស្ថិតក្នុងស្រុកឡាំលូកាខេត្តបាធំធានីខណៈអ្នកស្រីបានទទួលដំណឹងថាការចាប់ខ្លួននេះតបតាមការស្នើសុំពីមន្ត្រីរដ្ឋាភិបាលកម្ពុជាបើតាមប្រភពដដែលត្រូវបញ្ជូនមកកម្ពុជាមាន2នាក់ជាខ្មែរកម្ពុជាក្រោមរួមមានអ្នកស្រីសឺនគុនធាអ្នកស្រីហុងអានលោកប៉ែនច័ន្ទសង្គ្រាមអ្នកស្រីយិនច័ន្ទធូនិងលោកមានច័ន្ទថនជាដើមបន្ថែមពីនេះលោកអ៊ំសំអាតនាយកទទួលបន្ទុកកិច្ចការទូតនៃអង្គការលីកាដូជំរុញឲ្យរដ្ឋាភិបាលថៃត្រូវការពារសុវត្ថិភាពដល់ជនភៀសខ្លួនប្រសិនបើពួកគេត្រូវបានទទួលស្គាល់ពីអង្គការសហប្រជាជាតិយ៉ាងណាលោកចាត់ទុកវិធាននេះថាប្រទេសថៃលែងជាទីតាំងសុវត្ថិភាពសម្រាប់សកម្មជនសង្គមនោះទេ